Some sort of mechanical success of Python programming language បើបន្តទៀតហើយនៅក្នុងវគ្គនេះខ្ញុំនឹងធ្វើការលើកយកនៅ delete attribute បាទយកមកចែកជូនដល់មេរៀនបងប្អូនអរគ្នាអញ្ចឹង delete attribute នេះបើគឺជា function សម្រាប់ការដែលយើង delete បាទនៅ raw object ទាំងអស់បាទចោលពី which is class function បាទរបស់យើងហើយវាជាយើង access កើតទេនៅក្នុងការដែលយើង delete នេះបើយើងចង់ access វាវិញគឺយើងត្រូវតែ which is delete នៅ which is function ដែលជា delete function attribute នេះចោលទៅមានយើង access កើតដូចទៅហោបាទឥឡូវខ្ញុំឧទាហរណ៍និយាយថា class x កន្លែងនេះហើយខ្ញុំនឹងនិយាយថាដំបូងវាថា a បាទខ្ញុំធ្វើការបង្កើតនៅ data type បាទចំនួន3 which is a serial ទៅកាន់1 2 3 4 5 variable ហើយខាងក្រោមនិយាយថា b serial ទៅកាន់ hello world ហើយខាងក្រោមនិយាយថា c serial ទៅកាន់ float which is 0.0009 នេះហើយច្បាស់ណាស់បើយើង access គឺយើង access ធម្មតានិយាយថា x.aវាមាន a b c មកតាមនឹង variable ដែលយើងបានបង្កើតអញ្ចឹងខ្ញុំចង់ access b which is hello world អូខេ print out គឺវាបើកខ្ញុំឥឡូវវិញចាខ្ញុំដឹងខ្ញុំជឿថាបងប្អូនប្រកាសជានិយាយថាបើសិនយើងចង់ឥឡូវទៅថាខ្ញុំអត់ចង់អីចឹងខ្ញុំអត់ចង់ delete នៅ data type ឬក៏ variable ដែល which is យើងមាន3 variable ខ្ញុំអត់ចង់ delete ចោលទេហើយខ្ញុំក៏អត់ចង់ turn វាទៅកាន់which is command ចាបាទប៉ុន្តែអ្វីខ្ញុំចង់ធ្វើគឺខ្ញុំចង់ធ្វើលក្ខណៈមួយផ្សេងពីហ្នឹងដោយខ្ញុំធ្វើការ delete attribute វា3ដែលជា data type ដែលជា variable ចោលអញ្ចឹងខ្ញុំទៅធ្វើយ៉ាងម៉េចគឺអ្វីដែលបងប្អូនត្រូវធ្វើនៅក្នុង form នេះគាត់និយាយ which is delete attribute x ឡើងនេះបាទហើយក៏មួយម៉ាត់ប៉ុណ្ណឹងបាទវា delete raw variable attribute which is variable នៅក្នុង data type ក្នុង object ក្នុង delete ចោលអស់យើងហើយបើសិនខ្ញុំ press play ឥឡូវក៏អត់ work ទេឃើញទេបាទបើយើង access នៅ x.b នេះគឺយើង access កើតទេបាទឬក៏ខ្ញុំនិយាយថា x.a ចេះគេ delete នៅ x.attribute a ប៉ុន្តែខ្ញុំ access នៅ b ខាងក្រោមនេះ access នៅ b មិនអញ្ចឹងបើខ្ញុំ access នៅ b ប៉ុន្តែខ្ញុំ delete នៅ a ទេប៉ុន្តែខ្ញុំចង់ access នៅ b សូថា delete សូថា work ទេនៅតែអត់ work បាទព្រោះថានៅពេលដែល delete គឺ delete ទាំងអស់យើងហើយវាខ្ញុំជឿថាចុះបើសិនយើង delete នៅអញ្ចឹងតដែរបើយើង delete អញ្ចឹងមកវាមិនស្រួលបាទហើយវិញយើងនិយាយថា patch ឯមកមិនស្រួលបាទអត់មានក្រាស់ error អីមិនអញ្ចឹងក៏ខ្ញុំជឿថាអញ្ចឹងបាទខ្ញុំជឿថាល្អក៏ប៉ុន្តែពេលខ្លះទៅគឺពេលខ្លះយើងគ្រាន់តែយើងຕົកវាអញ្ចឹងឲ្យយើង delete attribute process សិនហើយនៅពេលដែលយើងត្រូវការគឺយើង delete attribute នេះតែប៉ុណ្ណេះវាមិនកូដមកវិញបាទវាមិនកូដមកវិញគឺយើងមិនអាចយកវាគឺយើងប្រកាសជាយកវាមកប្រើវិញបានមិនអញ្ចឹងកន្លែងហ្នឹងគឺ delete attribute កន្លែងនេះបាទគឺយើងអាចនិយាយថាវាជា function មួយឆ្លាតបាទសម្រាប់ keep raw information raw data type raw variable raw object ទាំងអស់ដែលយើងមានហើយយើង delete វា process សិនឬក៏យើង keep វានៅក្នុងកតាមួយ process សិនហើយយើងមិនអាច access វាប្រើកើតឥឡូវមែនក៏ប៉ុន្តែពេលក្រោយទៅនៅពេលដែលយើងត្រូវការយើងគ្រាន់តែ delete នៅ function ដែលជា delete attribute នេះចោលគឺយើងអាចហៅវាមកប្រើវិញបានអាហ្នឹងវាអាចថា function នេះគឺជា function មួយដែលឆ្លាតបាទនៅក្នុងការដែលយើងទៅសេកូដបើនិយាយចំបាទ which is delete attribute នេះអញ្ចឹងខ្ញុំជឿថាអត់មាននយោបាយទេបាទនៅក្នុងវគ្គនេះបើនិយាយចំទៅបាទគឺ delete attribute នេះបាទគ្រាន់តែជាការ delete បាន object មួយដែលនៅក្នុង class ប៉ុណ្ណឹងនិយាយចំហើយដែលយើង keep វាយើង store វា process มันអាច access កើតនៅពេលដែលយើងពេលក្រោយយើងចង់ហៅវាយកមកប្រើអូខេយើងគាត់ delete attribute function ចោលគឺយើងអាចហៅវាយកមកប្រើវិញបានធម្មតាអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងនឹងបន្តទៀត